បាទជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបធ្វើផ្សិតចម្បាំងអប់គ្រឿងហើយផ្សិតចម្បាំងដែរយើងមកធ្វើអញ្ចឹងរសជាតិវាឆ្ងាញ់មែនទែនហើយបន្តិចទៀតហើយយើងទៅតាមដានទស្សនានេះធ្វើនិងគ្រឿងផ្សំជាមួយខ្ញុំទាំងអស់គ្នាហើយមុនដំបូងខ្ញុំយកខ្ទឹមសហើយនិងម្ទេសស្រស់ទៅបុកសិនយើងបុកឲ្យម៉ត់មកពីមុខហ្នឹងហើយមុខម្ហូបនេះដែរខ្ញុំដាក់ម្ទេសប៉ុណ្ណឹងគឺថាល្មមហើយវាហល់ហល់អញ្ចឹងណាហើយបើសិនបងប្អូនមិនសូវច្រហិលយើងបន្ថយជាងហ្នឹងក៏បានដែរហ្នឹងអាស្រ័យលើបងប្អូនទេដល់ពេលយើងបុករួចរាល់ហើយយើងដួសវាដាក់ចានបន្តមកទៀតយើងមកផ្សំគ្រឿងឲ្យដាក់ទឹកស៊ីអ៊ីវដាក់ប៉ុណ្ណឹងហើយនឹងរ៉ូឌីប៊ីចេងទឹកប្រេងខ្យងដាក់2ស្លាបព្រាហើយស្ករសបន្តិចមកហើយបន្តមកទៀតយើងកូរមកកូរឲ្យប្រសពគ្រឿងសិនណាដល់ពេលខ្ញុំលាយគ្រឿងរួចរាល់ហើយយើងយកផ្សិតយកមកដាក់លើចាននេះមួយសិនហើយចំណែកផ្សិតនេះដែរបើសិនជាបងប្អូនទិញបានផ្សិតតូចយើងមិនបាច់ពុះទេតែថ្ងៃនេះខ្ញុំទិញបានតែផ្សិតធំអញ្ចឹងខ្ញុំពុះជា2ជា2មកបន្តមកទៀតយើងចាក់គ្រឿងដែលយើងផ្សំឲ្យមិញចូលមកទាំងអស់មកហើយនឹងខ្ទឹមក្រហមយើងហាន់ស្ដើងៗណាហើយបន្តមកទៀតយើងកូរមកបងប្អូនកូរឲ្យគ្រឿងវាចូលជាតិនឹងផ្សិតរបស់យើងណាមិនទាន់ឆ្អិននឹងក្លិនវានឹងឈ្ងុយបងប្អូនអើយផ្សិតនេះយើងកូរវាសប់មកដល់ពេលវាសប់ហើយខ្ញុំដាក់ម្រះព្រៅចូលទៅហើយយើងកូរវាម្ដងទៀតដល់ពេលយើងកូរសប់ហើយមកខ្ញុំយកក្រដាសអាលុយមីញ៉ូមយកមកទ្រាប់វាដើម្បីយើងយកទៅអប់នេះយើងលាតក្រដាសអាលុយមីញ៉ូមយ៉ាងហើយយើងចាក់ផ្សិតដែលយើងលាយគ្រឿងហើយចូលមកហើយយើងគេវាឲ្យវាល្មមមកហើយយើងបត់វាមកបត់ដូចខ្ញុំអញ្ចឹងណាដល់ពេលបត់រួចរាល់ហើយយើងយកទៅអប់តែម្ដងហើយពេលយើងអប់គឺយើងអត់មានដាក់ទឹកអីទេបងប្អូនគឺយើងគ្រាន់តែដាក់វាក្នុងខ្ទះទៅហើយយើងបើកភ្លើងហឹមហើយយើងបិទគម្របទៅយើងផ្ទៀងម៉ោងមើលខ្ញុំដាក់15នាទីឥឡូវគ្រប់រយៈពេល15នាទីហើយខ្ញុំបើកមើលឃើញថាផ្សិតវាផុយល្អណាស់ហើយរសជាតិវាឆ្ងាញ់មែនទែនហើយបងប្អូនបើសិនបងប្អូនចង់សាករសជាតិហ្នឹងបងប្អូនអាចសាកល្បងធ្វើបានរសជាតិគឺថាឆ្ងាញ់មែនទែនហើយសម្រាប់វីដេអូនេះគេមានប៉ុណ្្នឹងទេបាទសូមអរគុណរកតាមដានទស្សនារបស់បងប្អូនពីដើមរហូតចប់បាទសូមអរគុណសូមជម្រាបលា។